ប្រធាននៃទឹកដីអ៊ុយក្រែនបាននិយាយថារុស្ស៊ីកំពុងដាប់ពង្រាយកងទ័ព 60,000 នាក់ទៅកាន់តំបន់ខឺសនៅពេលដែលការប្រឆាំងនឹងការឈ្លានពានរបស់អ៊ុយក្រែនចូលទៅក្នុងតំបន់ខឺសរបស់រុស្ស៊ីបានឈានចូលដល់សប្តាហ៍ទី4របស់ខ្លួនទីក្រុងមូស្គូបានជៀសវាងការផ្លាស់ប្តូរកងកម្លាំងសំខាន់ៗពីរណសិរ្សភីកង្កើតនៃប្រទេសអ៊ុយក្រែនដែលចំនួនមកវិញដោយពឹងផ្អែកទៅលើអង្គភាពស្ម័គ្រចិត្តតូចៗសម្រាប់ការពីជាតិអភិបាលក្រុងកឺសលោកអាឡិចស៊ីស្មែននៅថ្មីៗនេះបានប្រកាសពីការបង្កើតនៅកងកម្លាំងស្ម័គ្រចិត្តជាមួយនឹងកិច្ចខិតខំប្រឹងប្រែងដែលស្ដៀងគ្នានេះក៏កំពុងដំណើរការនៅក្នុងតំបន់ព្រីយ៉ាននិងបេកេរូតដែលនៅជាប់គ្នានេះបើយោងតាមអ្នកនាំពាក្យរបស់អ៊ុយក្រែនលោកវីតាលីសារ៉ាសេវកងកម្លាំងស្ម័គ្រចិត្តនៅក្នុងតំបន់ទាំងបីនេះត្រូវបានប៉ានប្រមាណថាមានចំនួនទាហានតិចជាង 5,000 នាក់ខណៈពេលដែលមានរបាយការណ៍មួយចំនួននៃការដាក់ពង្រាយកងទ័ពឡើងវិញនៅរុស្ស៊ីនៅតែមានកម្រិតនៅក្នុងតំបន់កឺសទីក្រុងមូស្គូភាគច្រើនគឺពឹងផ្អែកទៅលើក្រុមចម្រុះនៃឆ្មាំព្រំដែននិងកងកម្លាំងសន្តិសុខផ្ទៃក្នុងដោយជៀសវាងការទាញយកទ្រព្យសម្បត្តិយោធាដ៏ច្រើនពីសមរភូមិនៅក្នុងប្រទេសអ៊ុយក្រែនយ៉ាងណាក៏ដោយមន្ត្រីអ៊ុយក្រែនបានអះអាងថារុស្ស៊ីគឺពិតជាបានបញ្ជូនកងទ័ពរាប់ម៉ឺននាក់ទៅក្នុងតំបន់កឺសប្រធានាធិបតីវ៉ូឡូឌីមៀស្លិនស្គីបានប្រាប់ NBC News ថាទាហាន 60,000 នាក់ត្រូវបានបង្វែរគោលដៅខណៈដែលអនុស្នេយ៍កម្ពុជារបស់អ៊ុយក្រែនលោកអូលេកសាន់ដឺស៊ីស្គីបានប៉ាន់ប្រមាណថាតួលេខនេះគឺមានចំនួនប្រហែលជា 30,000 នាក់ទោះបីជាយ៉ាងណាការអាងទាំងនេះគឺមិនទាន់ត្រូវបានបញ្ជាក់ដោយឯករាជ្យនោះទេប្រធានាធិបតីវ្លាឌីមៀរពូទីនបាននិយាយដោយមើលស្រាលទៅលើសារៈសំខាន់នៃការលើកលុយនេះដោយថ្លែងទៅកាន់សាលាមួយនៅក្នុងតំបន់ធូវ៉ានៃស៊ីបេរីលោកពូទីនបានថ្លែងថាយើងត្រូវតែដោះស្រាយជាមួយនឹងពួកចោរទាំងនេះដែលចូលមកក្នុងប្រទេសរបស់រុស្ស៊ីនិងធានាថារុស្ស៊ីនឹងដោះស្រាយជាមួយនឹងពួកគេដោយមិនបាច់ការចលាត់កងទ័ពច្រើននោះទេនៅពេញមួយសង្គ្រាមលោកពូទីនបានជៀសវាងយ៉ាងប្រុងប្រយ័ត្នក្នុងការប្រមូលកងទ័ពទ្រង់ទ្រាយធំដោយជ្រើសរើសជាមួយនឹងវិធានការដែលមានកម្រិតដូចជាការពឹងផ្អែកទៅលើក្រុមចល័តតូចៗនិងក្រុមស្ម័គ្រចិត្តដែលផ្ដល់នៅលក្ខខណ្ឌនានាដើម្បីបន្តនៅប្រតិបត្តិការសង្គ្រាមរបស់ខ្លួនការព្យាយាមការពាររបស់រុស្ស៊ីបានពន្យឺតការរុលទៅមុខរបស់អ៊ុយក្រែនដោយមានរបាយការណ៍បង្ហាញថាអ៊ុយក្រែនបានដណ្ដើមយកភូមិនីស្នីយ៉ាយ៉ាយ៉ាផារូវ៉ាយ៉ាដែលជាទីប្រជុំជននៅភាគខាងជើងនៃទីក្រុងសិសាកាលពីសប្តាហ៍មុនទន្ទឹមនឹងនេះកងកម្លាំងរុស្ស៊ីក៏បានដណ្ដើមយកមកវិញនៅភូមិអាណាឡុកដែលមានទីតាំងនៅភាគអាគ្នេយ៍នៃទីក្រុងសិសាផងដែរនៅភាគខាងកើតកងទ័ពរុស្ស៊ីបានបន្តឈ្មោះទៅកាន់ទីក្រុងប៉ូក្រូសនៅក្នុងតំបន់ដូណេសរបស់អ៊ុយក្រែនដែលជាការផ្ដោតគោលដៅរបស់ពួកគេចាប់តាំងពីការដណ្ដើមការកាន់កាប់ទីក្រុងអាឌីវីកានៅក្នុងខែកុម្ភៈរុស្ស៊ីបានបង្កើតតំបន់ដ៏សំខាន់ចម្ងាយ29គីឡូម៉ែត្រពីភាគខាងលិចនៃអាឌីវីកាហើយឥឡូវនេះមានចម្ងាយត្រឹមតែ8គីឡូម៉ែត្រប៉ុណ្ណោះពីទីក្រុងប៉ូក្រូសនៅក្នុងរយៈពេលប្រមាណថ្ងៃថ្មីៗនេះកងកម្លាំងរុស្ស៊ីបានដណ្ដើមយកទីក្រុងណូវូរ៉ូឌីវីកាហើយបានឈានទៅដល់ទីក្រុងហូរ៉ូឌីវីកាដែលជាទីក្រុងចំនួន2ស្ថិតនៅភាគខាងកើតនៃទីក្រុងប៉ូក្រូសហើយរុស្ស៊ីក៏បានរាយការណ៍ដែរថាពួកគេកំពុងស្ថិតនៅជិតទីក្រុងមេនូរ៉ាដែលនៅភាគខាងកើតនៃទីក្រុងប៉ូក្រូសប្រធានាធិបតីវ៉ូឡូឌីមៀរស្លិនស្គីបានចាត់ទុកទឹកដីចំនួន1300គីឡូម៉ែត្រការ៉េដែលដណ្ដើមយកបាននៅក្នុងតំបន់ខឺថាជាមូលនិធិសម្រាប់ការផ្លាស់ប្ដូរដែលអាចត្រូវបានប្រើដើម្បីចរចាក្នុងការដោះដូរទឹកដីក្នុងកិច្ចចរចាសន្តិភាពនាពេលអនាគតទោះបីជាយ៉ាងណាក៏ដោយរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសឺហ្គីឡាវ៉ារូវបានចារចោលគំនិតនេះនៅក្នុងបទសម្ភាសន៍ជាមួយនឹងរុស្ស៊ីទូដេបានហៅវាថាគឺជារឿងឆោតងងហើយថារុស្ស៊ីគឺមិនចរចាសម្រាប់ការដោះដូរទឹកដីណាមួយនោះឡើយប្រធានាធិបតីវ្លាឌីមៀរពូទីនក៏បានគាំទ្រទៅលើទស្សនៈនេះរបស់លោកឡាវ៉ារូវក្នុងអំឡុងពេលដំណើរទស្សនកិច្ចទៅក្នុងទីក្រុងធូវ៉ាដោយបញ្ជាក់ថាប្រតិបត្តិការនៅក្នុងបនខឺសរបស់អ៊ុយក្រែនគឺនឹងបរាជ័យហើយមានតែបន្ទាប់ពីការដួលរលំរបស់ពួកគេប៉ុណ្ណោះដែលអ៊ុយក្រែននឹងបង្ហាញពីបំណងប្រាថ្នាពិតប្រាកដសម្រាប់ការចរចាដោយសន្តិវិធីប្រធានាធិបតីវ្លាឌីមៀរសែនស្គីបានមានប្រសាសន៍ថាការលុកលុយទៅក្នុងតំបន់កើគឺមានសារៈសំខាន់សម្រាប់ផែនការជ័យជំនះរបស់គាត់ហើយពេលនេះអ្វីៗគឺកំពុងដំណើរការតាមផែនការកាលពីយប់ថ្ងៃគីលោកបានប្រកាសពីការរុះរើរបស់រដ្ឋាភិបាលក្នុងការត្រៀមខ្លួនសម្រាប់រដូវស្លឹកឈើជ្រុះដ៏សំខាន់សម្រាប់អ៊ុយក្រែនអតិភិបសំខាន់ៗរបស់គាត់រួមមានការជំរុញការផលិតសពាវុធការពន្យឺនការចរចាយ៉ាងពិតប្រាកដជាមួយនឹងសហភាពអឺរ៉ុបនិងជំរុញទំនាក់ទំនងឲ្យកាន់តែជិតស្និទ្ធជាមួយនឹងអង្គការ NATO រដ្ឋមន្ត្រីខុទ្ទកាឡៃជាច្រើនកំពុងធ្វើការផ្លាស់ប្ដូរទៅកាន់រដ្ឋបាលប្រធានាធិបតីដើម្បីបង្កើនឥទ្ធិពលរបស់ពួកគេនៅក្នុងមុខតំណែងទាំងនេះរួមទាំងរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មយុទ្ធសាស្ត្រលោកអេលិចសាន់ដឺកាមីស៊ីននិងអបនាយករដ្ឋមន្ត្រីអារីណាវ៉ារីឆុកផងដែររដ្ឋមន្ត្រីមួយចំនួនកំពុងត្រូវបានតែងតាំងនៅក្នុងតួនាទីផ្សេងៗគ្នាហើយតំណែងរបស់រដ្ឋមន្ត្រីចំនួន3គឺគោលនយោបាយវប្បធម៌និងព័ត៌មានកសិកម្មនិងកីឡាដែលនៅទំនេរនិងត្រូវបានបំពេញនៅក្នុងពេលឆាប់ៗនេះសម្រាប់នាយករដ្ឋមន្ត្រីដេនីសមីហាលគឺនៅតែស្ថិតនៅក្នុងតំណែងរបស់គាត់នៅឡើយនៅពេលនេះចំណែកលោកឌីមីត្រូគូលីបារដ្ឋមន្ត្រីការបរទេសដែលកាន់តំណែងជាយូរមកហើយបានលាលែងពីតំណែងហើយមិនត្រូវបានគេផ្ដល់តំណែងផ្សេងនោះទេដោយត្រូវបានជំនួសដោយអនុរដ្ឋមន្ត្រីរបស់គាត់គឺលោកអាន់ទ្រីស៊ីប៊ីហាដែលជាអ្នកការទូតអាជីព
កាលពីមុនលោក Zelensky មានការប្រុងប្រយ័ត្នក្នុងការផ្លាស់ប្តូរមន្ត្រីសំខាន់ៗនៅក្នុងអំឡុងពេលសង្គ្រាមដោយគ្រាន់តែជំនួសរដ្ឋមន្ត្រីការពារជាតិរបស់គាត់ចំពេលមានការចោទប្រកាន់អំពីអំពើពុករលួយនិងអគ្គមេបញ្ជាការរបស់គាត់បន្ទាប់ពីការវាយលុកនៅក្នុងឆ្នាំ2023មិនបានសម្រេចតាមការរំពឹងទុកដូចគ្នានេះដែរលោកប្រធានាធិបតីវ្លាឌីមៀពូទីនក៏បានធ្វើការរុះរើគណៈរដ្ឋមន្ត្រីសំខាន់ៗរបស់គាត់ផងដែរបន្ទាប់ពីលោកបានជាប់ឆ្នោតជាថ្មីនៅក្នុងខែមីនាបច្ចុប្បន្នមន្ត្រីរុស្ស៊ីមានការបារម្ភជាពិសេសថារដ្ឋបាលលោក Biden ប្រហែលជាកំពុងរៀបចំពង្រីកការប្រើប្រាស់អាវុធរបស់សហរដ្ឋអាមេរិកទៅក្នុងទឹកដីរុស្ស៊ីអ្នកនាំពាក្យក្រសួងការបរទេសរុស្ស៊ីលោកស្រី Maria Zakharova ដោយសម្ដែងការព្រួយបារម្ភនេះកាលពីសប្ដាហ៍មុនដោយបញ្ជាក់ថារដ្ឋបាលលោក Biden ប្រហែលជាកំពុងពិចារណាផ្ដល់សិទ្ធិកាន់តែច្រើនឡើងដល់ប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky ក្នុងការប្រើប្រាស់អាវុធរបស់សហរដ្ឋអាមេរិកសម្រាប់វាយប្រហារទៅក្នុងប្រទេសរុស្ស៊ីកាលពីសប្ដាហ៍មុនរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនលោក Rustem Umerov បានជួបជាមួយនឹងមន្ត្រីសេដ្ឋវិមាននៅក្នុងទីក្រុង Washington ដោយបានបង្ហាញពីបញ្ជីគោលដៅសំខាន់ៗនៅក្នុងទឹកដីរុស្ស៊ីប៉ុន្តែរហូតដល់ពេលនេះរដ្ឋបាលលោក Biden បានអនុញ្ញាតឲ្យប្រើប្រាស់តែការការពារពីការវាយប្រហាររបស់រុស្ស៊ីប៉ុណ្ណោះប៉ុន្តែមិនមែនសម្រាប់ការវាយលុកទៅក្នុងទឹកដីរុស្ស៊ីនោះទេវិទ្យាស្ថានសម្រាប់ការសិក្សាសង្គ្រាម ISW ថ្មីៗនេះបានកំណត់គោលដៅសំខាន់ៗចំនួន245កន្លែងនៅក្នុងកម្រិតនៃចម្ងាយរបស់ប្រព័ន្ធមីស៊ីលអាតាក់របស់សហរដ្ឋអាមេរិកដែលបានផ្ដល់ឲ្យអ៊ុយក្រែនរួចហើយគោលដៅទាំងនេះរួមមានមូលដ្ឋានតបអាកាសចំនួន36រួមទាំងឃ្លាំងរំសេវមជ្ឈមណ្ឌលទំនាក់ទំនងមូលដ្ឋានកងទ័ពនិងមជ្ឈមណ្ឌលបញ្ជាទីភ្នាក់ងារព័ត៌មាន Reuters បានរាយការណ៍កាលពីថ្ងៃទី3ខែកញ្ញាថាមន្ត្រីអាមេរិកបានស្នើឲ្យរដ្ឋបាលលោក Biden ឆាប់ប្រកាសអំពីផែនការផ្គត់ផ្គង់ដល់អ៊ុយក្រែនជាមួយនឹងមីស៊ីល JASSM រយៈចម្ងាយឆ្ងាយដែលសម្រាប់បំពាក់និងបាញ់ចេញពីយន្តហោះចម្បាំង F-16 ដោយមីស៊ីលប្រភេទនេះគឺមានរយៈចម្ងាយពី370គីឡូម៉ែត្រទៅ1000គីឡូម៉ែត្រប៉ុន្តែទោះបីជាត្រូវបានអនុម័តក៏ដោយក៏កម្មជ្រួយទាំងនេះត្រូវបានចំណាយពេលរាប់ខែដើម្បីទៅដល់ប្រទេសអ៊ុយក្រែនទន្ទឹមនឹងនេះអ៊ុយក្រែនក៏បានបន្តយុទ្ធសាស្ត្រវាយប្រហាររយៈចម្ងាយឆ្ងាយរបស់ខ្លួនដោយគ្មានអាវុធរបស់សហរដ្ឋអាមេរិកក្រសួងការបរទេសរុស្ស៊ីបានរាយការណ៍ថាការបាញ់ទម្លាក់យន្តហោះគ្មានលូកបើកនិងមីស៊ីលរបស់អ៊ុយក្រែនចំនួន158គ្រឿងដែលបានឆ្លងកាត់តំបន់ចំនួន16របស់រុស្ស៊ីគោលដៅទីនេះត្រូវបានគេរាយការណ៍ថារួមមានរោងចក្រចម្រាញ់ប្រេងនៅក្នុងទីក្រុងមូស្គូស្ថានីយ៍ថាពលនៅខាស៊ីដានិងមូលដ្ឋានកងកម្លាំងពិសេសនៅទូឡារុស្ស៊ីក៏បានបង្ហាញនៅកម្លាំងបាញ់បង្ហោះនៅយន្តហោះគ្មានលូកបើកនិងកាំជ្រួចចូលទៅក្នុងទឹកដីអ៊ុយក្រែនជារៀងរាល់យប់នៅចន្លោះថ្ងៃទី29ខែសីហាដល់ថ្ងៃទី3ខែកញ្ញារុស្ស៊ីបានបាញ់យន្តហោះគ្មានលូកបើកសាហិតដែលផលិតដោយអ៊ីរ៉ង់ចំនួន224គ្រឿងនិងកាំជ្រួចមីស៊ីលចំនួន43ប្រភេទផ្សេងៗគ្នាអ៊ុយក្រែនបានរាយការណ៍ថាខ្លួនបានសៀកចាប់យន្តហោះគ្មានលូកបើកចំនួន154គ្រឿងខណៈដែល37គ្រឿងផ្សេងទៀតត្រូវបានធ្លាក់នៅក្នុងប្រទេសបេឡារុសឬត្រឡប់ទៅក្នុងប្រទេសរុស្ស៊ីវិញបើទោះបីជា 85% នៃយន្តហោះគ្មានលូកបើកត្រូវបានបំផ្លាញក៏ដោយក៏ក្តីបារម្ភដែលធំជាងនេះគឺមីស៊ីលដោយ 42% ត្រូវបានវាយប្រហារទៅលើគោលដៅរបស់ពួកគេសមត្ថភាពក្នុងការផលិតមីស៊ីលរបស់រុស្ស៊ីអ៊ុយក្រែនគឺមិនអាចប្រៀបបានឡើយហើយមីស៊ីលមួយចំនួនដែលទើបតែនឹងប្រើថ្មីៗនេះត្រូវបានគេរាយការណ៍ថាជាមីស៊ីលប្លោងដែលផ្គត់ផ្គង់ដោយកូរ៉េខាងជើង Bloomberg ក៏បានលើកឡើងពីការរំពឹងទុកដែរថាអ៊ីរ៉ង់អាចនឹងចាប់ដើមបញ្ជូនមីស៊ីលប្លោងបន្ថែមទៀតទៅឲ្យរុស្ស៊ីនៅក្នុងរយៈពេលប៉ុន្មានថ្ងៃនេះអ៊ុយក្រែនបានបញ្ជាក់ថាប្រព័ន្ធការពារដែនអាកាសតែមួយគត់ដែលអាចស្ទាក់ចាប់មីស៊ីលប្លោងគឺ Patriot ដែលផលិតដោយសហរដ្ឋអាមេរិកនិងសែមរបស់បារាំងនិងអ៊ីតាលីនៅក្នុងឆ្នាំនេះរដ្ឋបាលលោក Biden បានបញ្ជូននៅប្រព័ន្ធ Patriot ចំនួន2ទៅកាន់ប្រទេសអ៊ុយក្រែនពីសម្ព័ន្ធមិត្តប៉ុន្តែប្រព័ន្ធចំនួន5បន្ថែមទៀតនឹងមិនទាន់ទៅដល់នោះទេគឺត្រូវចាំរហូតដល់ឆ្នាំក្រោយភាពខ្វះខាតនៃប្រព័ន្ធបែបនេះត្រូវបានបង្ហាញឲ្យឃើញកាលពីថ្ងៃទី4ខែកញ្ញានៅពេលដែលកាំជ្រួចមីស៊ីល Iskander ចំនួន2បានវាយប្រហារទៅលើសាលាទំនាក់ទំនងយោធានិងមន្ទីរពេទ្យក្បែរនោះនៅក្នុងទីក្រុង Poltava ភាគខាងកើតអ៊ុយក្រែនដែលបានសម្លាប់មនុស្សយ៉ាងហោចណាស់ជាង50នាក់និងរបួសជាង300នាក់ដើម្បីបង្កើនការការពារដែនអាកាសរបស់អ៊ុយក្រែនសម្ព័ន្ធមិត្តរបស់ខ្លួនបានផ្ដល់យន្តហោះច្បាំង F-16 តែ6គ្រឿងត្រូវបានចែកចាយរួចហើយរហូតមកដល់ពេលនេះទោះបីជាយ៉ាងណាក៏ដោយយន្តហោះមួយនៅក្នុងចំណោមយន្តហោះទាំងនេះគឺត្រូវបានធ្លាក់នៅក្នុងកាលៈទេសៈដែលមិនច្បាស់លាស់កាលពីថ្ងៃទី26ខែសីហាជាលទ្ធផលប្រធានាធិបតី Volodymyr Zelensky បានដកតំណែងមេបញ្ជាការកំពូលនៃកងទ័ពអាកាសអ៊ុយក្រែនកាលពីសប្តាហ៍មុនខណៈពេលដែលមិនទាន់មានការបញ្យលជាផ្លូវការសម្រាប់ការធ្លាក់យន្តហោះនេះសមាជិកសភាអ៊ុយក្រែន Marina Bezula បានលើកឡើងថាវាអាចជាបាតុភូតទី3នៃការបាញ់ទម្លាក់ដោយប្រព័ន្ធការពារដែនអាកាសខ្លួនឯងដែលអាចនាំទៅដល់ការធ្លាក់យន្តហោះនិងការស្លាប់អ្នកបើកបរយន្តហោះអ៊ុយក្រែនទន្ទឹមនឹងនេះដែរប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ក៏បានបន្តកិច្ចខិតខំប្រឹងប្រែងផ្នែកការទូតក្នុងវិស័យថាពលរបស់លោកក្នុងអំឡុងសប្តាហ៍នេះក្នុងអំឡុងដំណើរទស្សនកិច្ចទៅកាន់ប្រទេសម៉ុងហ្គោលីលោកបានប្រកាសថា
រុស្ស៊ីបានបញ្ចប់ការសិក្សាបច្ចេកទេសនិងលទ្ធភាពសម្រាប់បំពង់បង្ហូរអូស្មាន់សូយូសវ៉ូស្តុកប្រហែលជា960គីឡូម៉ែត្រដែលនឹងរត់កាត់ប្រទេសម៉ុងហ្គោលីទៅកាន់ប្រទេសចិនហើយថែមទាំងផ្គត់ផ្គង់អូស្មាន់ដែលមានតម្លៃថោកដល់ប្រទេសម៉ុងហ្គោលីផងដែរលើកនេះទៀតលោកបានបញ្ជាក់ថាវិស្វកររុស្ស៊ីនឹងជួសជុលរោងចក្រថាមពលកម្ដៅយូឡានបាតាស្រីឡើងវិញដើម្បីបង្កើនការផលិតអគ្គិសនីរបស់ខ្លួនចំនួន3ដង